បាទគ្រប់ជ្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំបាទនាំភរិយានិងកូនបាទដើម្បីមកហូបគុយទាវម្ដងបាទនេះហើយគុយទាវឡៃនេះទីតាំងនៅចិត្តផ្សារនៅចិត្តផ្សារដែលប្រពន្ធតែភរិយារបស់ខ្ញុំគាត់មានហាត់តោវត្តសោះពុកម៉ែបងប្អូនបាទឥឡូវនេះបាទដោយសារអត់ដែលបាននាំពួកគាត់មកហូបគុយទាវទេឥឡូវហើយនាំពួកគាត់មកហូបគុយទាវម្ដងបាទអញ្ចឹងឪពុកម្ដាយបងប្អូនសូមរីករាយទស្សនាបាទពីការហូបគុយទាវរបស់ភរិយាខ្ញុំក៏ដូចជារាជុបាទសូមអញ្ជើញបាទបាទនេះគុយទាវបាទគុយទាវពេលព្រឹកព្រលឹមមកបងប្អូនបាទហើយខាងនេះគុយទាវអីដែរគុយទាវសាច់ច្រាមរាជុគុយទាវអីញ៉ាំអស់ហើយយកញ៉ាំអស់ហើយចឹងញ៉ាំមើលកុំឡៃមើលទូរស័ព្ទញ៉ាំមើលគាត់ញ៉ាំប៉ប៉ប៉ហើយបាទបាយគូបាយ
បាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ